បាទបងប្អូនទាំងអស់គ្នាបងប្អូនឃើញនេះជួបចំខ្សែទាំងខ្សែនេះគឺគេយកធ្វើស្អីបងប្អូនទាំងអស់ពួកនេះគឺជាពួកបង្ខំបំផ្លាញព្រៃឈើជួបហ្នឹងគឺវាយកមកអូរំបីបន្តិចព្រៃឈើបងប្អូនបងប្អូនឃើញស្រាប់ហើយដើមឈើនេះដើមដីនេះមិនមែនដីភូមិឬក៏ដីស្រែដីចំការណាគឺដីព្រៃភ្នំព្រៃឈើព្រៃធម្មជាតិណាបងប្អូនឆៃនេះវាយកជួបមកដាក់អូនវាទាញពិតជាអាណិតព្រៃឈើមែនតើហើយយើងសាកសម័យព្រៃឈើបើព្រៃឈើទាំងអស់នេះនៅហើយយើងសម្អាតតែយើងចូលទៅកំសាន្តគឺវាតិចធ្វើយើងមានអារម្មណ៍ស្រស់ថ្លាតែផ្ទុយទៅវិញបងប្អូនមើលខ្ទេចខ្ទីអស់ហើយហេវាដាក់ចង្វាក់ទាញអូមកហ្នឹងវាប្រើចង្វាក់ទាញនេះបងប្អូនឃើញនឹងផ្នែកជាក់ដៃណាតែវាបង្ហាញបំផ្លាញប៉ុណ្ណាព្រៃឈើដែលរស់នៅសុខសុខក្នុងព្រៃដែលវាដូចជាគ្មានបង្កផលប៉ះពាល់អីដល់មនុស្សសត្វផងហើយវាទៅបំផ្លាញហើយមើលដីដីទាំងអស់នោះដែលមើលទៅក្រហមមែនប៉ុន្តែហាក់ដូចជាតិចជាក់ដោយសារអីតិចដោយសារដើមឈើចាំមើលទៅអស់ដើមឈើទៅដីកន្លែងហ្នឹងគឺជាកន្លែងហួតហែង stop តាស្មៅក៏ភ្ញាក់ដោះហ៎ចាំមិនថាបងប្អូនទាំងអស់គ្នានេះគឺជាសកម្មភាពបង្ខំបំផ្លាញខ្ទេចខ្ទីនេះឃើញដួលតិចទូទីអស់ហើយដើមឈើមិនថាឈើតូចឈើធំឯនោះនិយាយទៅវាដាក់ចង្វាក់អូសទាញហ្មងណាវាប្រើគ្រឿងចាក់ដើម្បីអូសទាញវីដេអូនេះមិនដឹងជាវីដេអូមកពីពិភពដែលយើងឬក៏ប្រទេសគេទេហើយខ្ញុំឃើញនៅក្នុងបណ្ដាញសង្គមប៉ុន្តែខ្ញុំវាយកវាមក react ទៅប៉ុន្តែអ្វីដែលខ្ញុំសោកស្ដាយមែនទែនគឺព្រៃឈើពីព្រោះខ្ញុំចូលចិត្តព្រៃឈើហើយរស់នៅចូលចិត្តដើមឈើណាព្រោះពេលមានដើមឈើទោះបីជាមានខ្យល់បក់មកក៏វាត្រជាក់ដែរហើយដល់តែឃើញគេបំផ្លិចបំផ្លាញព្រៃឈើចឹងឃើញទេអស់លីងវាលភ្លឹងអស់ទាំងអស់នឹងកន្លែងហ្នឹងវាគ្មានទុកទេនេះគ្រឿងចាក់របស់វានេះវាប្រើគ្រឿងចាក់នេះឈូសផងរុញផងហើយវាប្រើច្បាក់អូសផងនេះច្បាក់អូននេះច្បាក់នេះច្បាក់គេប្រើច្បាក់អូសញ៉ាំពួកអានេះពួកអាបំផ្លាញព្រៃឈើកំពុងជន់មានងាប់អស់ណាឆ្ងល់ដែរហ្នឹងជាសកម្មភាពពួកអាបង្ហាញបង្ហើយព្រៃឈើបងប្អូនឃើញទេនេះអញ្ចឹងយើងអស់គ្នាសូមនាំគ្នារួមថែសារព្រៃឈើទាំងអស់គ្នាបើឃើញសកម្មភាពបែបនេះបងប្អូនត្រូវតែធាត់បង្ហោះអន្តរាគមន៍អរគុណច្រើនបងប្អូន។